ជំរាបសួរអ្នកនរគ្នាវិលត្រឡប់មកវិញជាមួយខ្ញុំបានសោះជាថ្មីនៅក្នុង Channel PAQ នេះបាទសម្រាប់វីដេអូនេះខ្ញុំនឹងបង្ហាញគ្នានៅកម្មវិធីមួយដែលយើងអាចរកលុយជាមួយវាបានបាទដែលកម្មវិធីមួយនេះគឺជាកម្មវិធីរកខ្មែរយើងទេដែលយើងអាចរកលុយ free ជាមួយវាបានបាទសម្រាប់អ្នកដែលចង់រកលុយជាមួយកម្មវិធីមួយនេះគឺអ្នកអាចមើលនៅវីដេអូនេះមួយនេះបានដែលកម្មវិធីមួយនេះគឺមានឈ្មោះថា Free for you បាទអ្នកទាំងអស់គ្នាអាចរកវាបាននៅក្នុង Play Store ឬក៏ App Store ហើយធ្វើការរងចាំបន្តិចទៅដោយសារអ៊ីនធឺណិតរបស់ខ្ញុំ slow បាទនេះកម្មវិធីមួយនេះគឺវាមានតម្រងបែបនេះគឺអ្នកអាចមើលបានមើលត្រួតបានហើយសម្រាប់ការរកលុយជាមួយវាគឺអត់មានអីពិបាកទេអ្នកនរគ្នាគឺយើងគ្រាន់តែមើលវីដេអូគឺយើងនឹងទទួលបានលុយបាទសម្រាប់អ្នកដែលមើលវីដេអូបានលុយតលតែអ្នកដែលធ្វើការ upgrade account ហើយសម្រាប់អ្នកដែលអត់ទាន់បាន upgrade account គឺយើងគ្រាន់តែមើលវីដេអូគឺយើងទទួលបានកាក់ហើយកាក់ហ្នឹងគឺយើងអាចយកវាទៅជាយកទៅ promote វីដេអូបានសម្រាប់អ្នកដែលមាន YouTube channel អីគឺអ្នកអាចយកវីដេអូទាំងអស់ហ្នឹងយកមក promote នៅក្នុងហ្នឹងបានហើយសម្រាប់កន្លែងនេះគឺ balance ខ្ញុំសូមបង្ហាញនៅក្នុង balance របស់ខ្ញុំសម្រាប់លុយដែលខ្ញុំរកបានពីកម្មវិធីមួយនេះឥឡូវគឺខ្ញុំមានចំនួន$3ហើយលុយដែលខ្ញុំអាចដកបានគឺចាប់ពី$10បាទសម្រាប់កម្មវិធីមួយនេះក៏ខ្ញុំដកលុយបានច្រើនដែរជាមួយនឹងវាបាទខ្ញុំសូមបង្ហាញអ្នកនេះនេះគឺជាចំនួនលុយដែលខ្ញុំបានដកបានវាមាន$5 $10គឺវាមានច្រើនអូខេខ្ញុំសូមស្វែងពាណិជ្ជកម្មសិននេះគឺជាចំនួនលុយដែលខ្ញុំដកបានពីកម្មវិធីមួយនេះគឺវាមានចាប់ពីនេះខាងមើលបាននៅកន្លែងនេះគឺមានចាប់ពី$5 $10 $1អាការដែលកម្មវិធីនឹងវាអត់ទាន់ upgrade គឺយើងអាចអត់ទាន់ update គឺកម្មវិធីមួយនេះគឺយើងអាចលេង free ក៏បានបាទយើងលេង free ក៏យើងទទួលបានលុយដែរហើយលុយយើងអាចដកបានគឺចាប់ពី$1ប៉ុន្តែឥឡូវគឺកម្មវិធីមួយនេះ update ហើយចាប់ពី$5រហូតដល់$10 $20ទៅយើងអាចដកបានពីកម្មវិធីមួយនេះបាទសម្រាប់អ្នកដែលចង់លេងជាមួយកម្មវិធីនេះចង់ស្វែងយល់ជាមួយនឹងកម្មវិធីនេះកាន់តែច្បាស់គឺអ្នកអាចចូលមកកាន់ YouTube របស់ខ្ញុំមកនេះ YouTube របស់ខ្ញុំមួយដែលមានឈ្មោះថា Pinval អ្នកអាចចូលមក subscribe channel របស់ខ្ញុំមួយមកដើម្បីនឹងទទួលបានវីដេអូថ្មីអំពីការរកលុយតាមប្រព័ន្ធ online ជាពិសេសគឺកម្មវិធីរបស់ខ្មែរយើងហើយនិងកម្មវិធីបរទេសផ្សេងឬក៏ website របស់បរទេសច្រើនទៀតដែលយើងអាចរកលុយបានហើយជាពិសេសហ្នឹងគឺយើងអាចដកយកមកចាញ់ស្រុកខ្មែរតាមយកវិញឬក៏ AFA បានថែមទៀតបាទនេះអ្នកនរគ្នាអាចចូលមកមើលបាននៅក្នុង channel របស់ខ្ញុំគឺមានបង្រៀនអំពីការរកលុយតាមប្រព័ន្ធ online ជាច្រើនដូចជាប្រភេទ website ឬក៏កម្មវិធីរបស់ខ្មែរយើងបាទសម្រាប់អ្នកដែលចង់រកលុយជាមួយនឹងកម្មវិធី View គឺអ្នកអាចមើលនៅវីដេអូមួយនេះបាននេះអ្នកនរគ្នាអាចមើលនៅវីដេអូមួយនេះបានខ្ញុំសូមបង្ហាញអ្នកគឺខ្ញុំបានធ្វើរហូតដល់2វីដេអូឬក៏3វីដេអូទេកាលនោះខ្ញុំកំភ្លេចអ្នកអាចមើលបាននៅកន្លែងនេះតាកម្មវិធីនេះគឺមានឈ្មោះថា V for you free view booster គឺអ្នកគ្នាអាចចូលមើលបានហើយកម្មវិធីមួយនេះគឺខ្ញុំធ្វើតាំងពី6ខែមុនដែលកម្មវិធីមួយនេះគឺយើងនៅតែដកលុយបានជាធម្មតាទេអ្នកគ្នាអាចចូលមកដើម្បីដោនឡូតនៅកម្មវិធីនេះមកដើម្បីលេងឬក៏ប្រើប្រាស់ទាំងអស់គ្នាសម្រាប់អ្នកដែលចូលចិត្តរកលុយតាមប្រព័ន្ធ online បាទហើយសម្រាប់វីដេអូមួយនេះខ្ញុំសូមបង្ហាញគ្នាតែប៉ុណ្្នឹងទេ